មានសម្ពាធយើងចង់បានរបស់ដែលយើងចង់បានវាអត់ទាន់បានយល់ទេការងារហត់អញ្ចឹងហើយវាមិនហត់ការងារទេការងារវាខ្ញុំមិនចេះហត់ទេរឿងការងារទោះខ្ញុំធ្វើមួយថ្ងៃទៅទៅយប់ឲ្យយប់ទៅភ្លឺក៏ខ្ញុំចេះហត់ដែរតែខ្ញុំហត់ផ្លូវចិត្តខ្ញុំហត់បែបខ្ញុំចង់បាននេះវាអត់ទាន់បានដូចចិត្តខ្ញុំចង់បាននោះវាបានដូចចិត្តរបស់ដែលយើងចង់បានវាបានដូចក្នុងបំណងដែលយើងចង់បានតែបើបងអ្នកទាំងអស់គ្នាសួរថារឿងសង្សារអូ no គ្មានទេអត់ចង់បានទេមនុស្សគឺគ្មានភាពស្មោះត្រង់ទាំងអស់ហ្នឹងខ្ញុំចង់បានស្អីក៏មិនទាន់បានចង់បានភ្លាមភ្លាមមិនបានត្រូវការពេលវេលាស៊ូគុណទៅបានសម្រាប់ស៊ូរាល់ថ្ងៃស៊ូឡើងចង់ទុំជង្គង់ស៊ូឡើងចង់ដើរកាប់មុខដួលយល់ទេបងឯងមើលខ្ញុំចេញពីខេត្តមកដល់ហាងខ្ញុំបើកនៅក្នុងហាងរស៊ីសំបីដល់មកដល់ផ្ទះក៏ខ្ញុំមកដល់ហាងហើយខ្ញុំមកធ្លាប់ចិត្តមកផ្ទះហើយណាខ្ញុំឈប់នៅត្រឹមហាងនៅបើកន្លែងធម្មតាហើយបងឯងគិតទៅជាចម្ងាយណាខេត្តចែកពេលសម្រាប់ខ្លះអូអត់មានប្រើពេលសម្រាប់បានទេជីវិតនេះអត់មានធ្វើសម្រាប់បានហ្មងដួលធំណាឈប់ធំនឹងមិនសម្រាប់នេះរួមខ្ជិលនៅស្ងប់ស្ងាត់ណាពេលដែលយើងនៅស្ងប់ស្ងាត់វាគិតច្រើនយល់ទេអញ្ចឹងយើងធ្វើការប្រឹងធ្វើការកុំឲ្យមានវេទនាកុំឲ្យយើងមានខួរក្បាលគិតសូម្បីតែពេលយប់ចេះបើសិនជាមានការងារធ្វើពេលយប់ខ្ញុំធ្វើទៀតខ្ញុំអត់ចង់ឲ្យខ្លួនខ្ញុំសម្រាកទេខ្ញុំចង់ធ្វើការ24ម៉ោងហ្មងតែការងារទៅវាមានម៉ោងដេកគិតម៉ោងសម្រាកមិនងាយឈឺទេ។